ហេអត់កំណើតហើយឲ្យឯងប្រមាណហ៎អញខំទៅវាទៅស្រែមើលស្រូវមើលគោកឲ្យស៊ីស្រូវហើយគ្រាន់ឲ្យឯងនៅផ្ទះធ្វើការងារផ្ទះឲ្យធ្វើអត់កើត ផ្ទះយើងតើឪ ហ៎ ផ្ទះយើងតើ បងចាត់ដូចគ្នាមែនហ៎អញហែងបាយឡើងវិញផ្ទះហ៎បាទអញវាបាយពុកស៊ី បាទ អើយអញចង់រត់ឲ្យផុតផែនដីទេហ៎ទាំងគោទាំងកូនគ្មានអាណាយល់កលៈទេសៈមួយទេទៅពួកអាមយាថោរស់នៅគ្មានអីស៊ីវាគិតតែកាពះវាដល់កាពះឯងចាស់នឹងចង់ងាប់អត់ទេអត់ទេព្រះអើយចុះអាណាក៏អត់មយាតម្លេះហ៎ហ៎អញថាជើងមិនមែនជើងមនុស្សទេហ៎ជើងឆ្កែមយាតឆ្កែមកនេះបើមនុស្សវាមិនហ៊ានដើរទាំងជើងប្រឡាក់ចូលផ្ទះក៏រកឲ្យស្អាតចេះទេហ៎អឺអញហើយណាស្រែណាផ្ទះទេហ៎អាណាគេដើរជន់ក្រវិញ ហេតុឪ ឯងមើលមើលអញសួរជើងអាណាគេនេះជើងមនុស្សក៏ជើងឆ្កែហើយដើរចូលផ្ទះឃើញជើងប្រឡាក់ស្ដីអត់ទេហ៎ ជំមិនមើលជើង អញសួរជើងអាណាគេ ជំមើលជើងឲ្យឯងមើល ជើងអញមែនហ្នឹងអូបាត់គៀបអញស៊ីមែន គ្រប់រឿងហ្មង អញចុះឯងឃើញអញដើរជើងទាំងប្រឡាក់ឲ្យចូលផ្ទះឯងចេះអត់ចេះខាត់ដែរ ណាចុះឪជើងប្រឡាក់អត់ចេះមើលទេមុនដើរចូលផ្ទះអត់ចេះលាងជើងទេចុះ អញចុះឯងឃើញអញចឹងដែរបាត់ឲ្យអញដើរចូលទៅអី ខាត់តន់ អញ្ចឹងអញស្ងល់ថាជើងមិនមែនជើងឆ្កែជើងមនុស្សទេ ជើងចឹងចេះលើកដើរចូលផ្ទះរួច អញហៅបាយឡើងវិញអស់ហើយហ្នឹងឯងដឹងទេយកអីមកជូតចេញ ចុះអត់លាងជើងសិនទេចុះ អញទៅលាងជើងអញដើរទៅមិនប្រឡាក់ទៀតឯងក៏អត់ញៀនដែរ។